ោកអ្នកប្រហែលជាឆ្ងល់ថាខ្ញុំកំពុងតែធ្វើអីហើយមែនទេតែប៉ុន្តែអំបញ្ញមិញខ្ញុំបាននិយាយថាថ្ងៃនេះខ្ញុំនឹងនាំលោកអ្នកទៅរៀនអំពីភាសាសញ្ញានេះគឺជាថ្នាក់រៀនមួយដែលមានសិស្សច្រើនប៉ុន្តែបែរជាមិនមានសំឡេងដូចថ្នាក់ធម្មតាទៅវិញដោយសារតែថ្នាក់នេះគឺជាថ្នាក់បង្រៀនភាសាសញ្ញានិងភាសាខ្មែរដល់មនុស្សថ្លង់ហើយការបង្រៀននេះគឺស្ថិតនៅក្នុងគម្រោងកម្មវិធីអភិវឌ្ឍមនុស្សថ្លង់នៃអង្គការ Marinol ចឹងយើងគឺជាកម្មវិធីមួយរបស់អង្គការ Marinol ហើយសកម្មភាពរបស់យើងនៅទីនេះយើងមានផ្ដល់ការអប់រំកម្រិតមូលដ្ឋានឬក្រៅប្រព័ន្ធដល់មនុស្សថ្លង់ហើយយើងមានការបណ្ដុះបណ្ដាលវិជ្ជាជីវៈដល់មនុស្សថ្លង់យើងមានសេវាអ្នកបកប្រែបាទសម្រាប់មនុស្សថ្លង់និងមនុស្សស្ដាប់ឮយើងមានការបង្រៀនភាសាសញ្ញាដល់មនុស្សស្ដាប់ឮហើយយើងមានក្រុមសេវាកម្មសង្គមដើម្បីជួយដល់មនុស្សថ្លង់ដែលគាត់មានបញ្ហាហើយយើងនឹងមានសកម្មភាពអភិវឌ្ឍសហគមន៍មនុស្សថ្លង់យើងហើយណាមនុស្សថ្លង់ប្រមាណជា100នាក់នៅក្នុងមួយឆ្នាំដែលមានអាយុចាប់ពី16ឆ្នាំឡើងទៅទទួលបានឱកាសសិក្សានៅទីនេះដោយឥតគិតថ្លៃក្នុងនោះមានសិក្សាជាភាសាចំនួន2គឺភាសាសញ្ញាកម្ពុជានិងភាសាខ្មែរបាទខ្ញុំមករៀនទីនេះខ្ញុំសប្បាយរីករាយណាស់ខ្ញុំចាប់ផ្ដើមចូលរៀនតាំងពីឆ្នាំទៅដល់ពីមុនខ្ញុំអត់ដែរស្គាល់ DDP ទេខ្ញុំអត់ដឹងថា DDP ហ្នឹងគេមានបរិញ្ញាបត្រអីដល់ហើយខ្ញុំបាត់បានចូលមានពេលប្រាប់ខ្ញុំថានៅទីនេះគេមានបរិញ្ញាបត្រសញ្ញាហើយបរិញ្ញាបត្រអក្សរចឹងដល់ពេលខ្ញុំមកចូលមកអង្គការ DDP គឺខ្ញុំឃើញថាខ្ញុំអត់ដែរស្គាល់ទេ DDP ហើយមានគ្រូគាត់មកជួបខ្ញុំហើយខ្ញុំលើកដៃទៅផ្ទះសួរគាត់ហើយគាត់ធ្វើសញ្ញាសរសេរថាបងអូននៅរៀនទីនេះពេលខ្ញុំមកចូលរៀនហ្នឹងនៅឆ្នាំទី1គឺមកដំបូងខ្ញុំអត់ចេះសញ្ញាអីទេខ្ញុំប្រើសញ្ញាធម្មជាតិហើយដល់ពេលខ្ញុំរៀនបានមួយឆ្នាំហើយបានចូលឆ្នាំទី2គឺខ្ញុំបានចាប់ផ្ដើមរៀនទាំងអក្សរខ្មែរទាំងកណ្ដាប់វិជ្ជាហើយខ្ញុំប្រឹងប្រែងរៀនជាមួយនឹងមិត្តភ័ក្ដិរបស់ខ្ញុំហើយប្រឹងប្រែងរៀនសរសេររៀនទាំងថ្ងៃទាំងល្ងាចគឺខ្ញុំប្រឹងប្រែងខ្លាំងមែនតើនៅការខ្ញុំបានដើរមានពីមុនមកដើម្បីឲ្យមនុស្សស្ដាប់ឮអាចទំនាក់ទំនងជាមួយនឹងមនុស្សថ្លង់បានកម្មវិធីនេះក៏បានផ្ដល់ឱកាសដល់អ្នកស្ដាប់ឮបានសិក្សានៅភាសាសញ្ញានៅទីនេះដែលឥតគិតថ្លៃផងដែរដែលក្នុងមួយវគ្គមានរយៈពេល6ខែតកតងពីកម្មវិធីសិក្សាសម្រាប់អ្នកស្ដាប់ឬគឺយើងមានការបង្រៀនភាសាសញ្ញាដល់ពួកគាត់ហើយការបង្រៀនភាសាសញ្ញានេះគឺមានរយៈពេល3ខែហើយនឹង3ខែបន្ថែមទៀត3ខែហ្នឹងបើសិនមកគាត់អត់សូវមានពេលវេលាគាត់គាត់អាចចង់មករៀនឲ្យយល់ដឹងអាហ្នឹងគឺហៅថាសញ្ញាជាមូលដ្ឋានណាចាហើយបន្តមកទៀតបើគាត់ចង់ដឹងកាន់តែច្រើនទៀតអាចតំណងបានច្រើនគាត់បន្ថែម3ខែទៀតចាអញ្ចឹងគាត់អាចរៀនបាន6ខែពេលដែល6ខែនឹងចប់គឺគាត់នឹងបានវិញ្ញាបនបត្រពីកន្លែងពួកបងហើយយើងអត់អាចនិយាយថា6ខែចប់គាត់ចេះសញ្ញាតែម្ដងទេគឺតតែគាត់នឹងប្រឹងប្រែងដែរហើយអាសាអនុវត្តជាមួយនឹងមនុស្សថ្លង់ហើយការបង្រៀនគឺបង្រៀនតែគ្រូថ្លង់តោះប្រិមត្តរទេសជនលោកអ្នកបានទស្សនារួចមកហើយនៅសកម្មភាពរបស់សិស្សថ្លង់គាត់បានសិក្សាភាសាសញ្ញាក្នុងនោះគាត់បានសិក្សានៅម៉ោងមុខវិជ្ជាកុំព្យូទ័រហើយក្នុងនោះនៅក្នុងទីនេះផ្ទាល់ក៏បានបង្រៀននៅបាភាសាសញ្ញាសម្រាប់មនុស្សស្ដាប់នេះផងដែរបើសិនជាលោកអ្នកចាប់អារម្មណ៍លោកអ្នកអាចទៅអ្នកទំនងបានតាមរយៈគេហទំព័រ Facebook Deaf Development Program